Look. តើខ្លាចជាអ្វីក្រោយពេលដែលស្លាប់ទៅឋានសួគ៌បន្ទាប់មកខ្ញុំដឹងខ្លាចតែជាទេវតាអញ្ចឹងបានន័យថាមនុស្សប្រុសនឹងខ្លាចតែជាទេវតាមែនទេមកខ្ញុំនិយាយថាមានតែមនុស្សល្អទេតែខ្លាចតែជាទេវតាការពិតគ្មានទេវតាលើលោកនេះទេក្រោយពេលស្លាប់គ្រប់យ៉ាងនឹងស្លាប់អស់នេះជាជំនឿតតគ្នាមកតោះទៅទៅឆាប់ទៅណាស់ទៅឆាប់ទៅឆាប់ឡើងទៅមកប្រំម្នាក់នោះចោះស្អាតទេអាសៀវអឺយើងបានចំណាយលុយច្រើនឲ្យកូនស្រីរបស់លោកកូនប្រុសរបស់លោកត្រូវតែមើលថែកូនស្រីចុះបានល្អណាបានបានបានអរគុណអើយអ្នកស្រីសាខានជួបគ្នាមួយរយៈហើយមើលទៅយូរពេកទៅមើលទៅភាសាជាងមុនអើយអរគុណអរគុណអរគុណថេងលិញចិត្តដល់មកសម្ដែងទៅហើយណារកកន្លែងជួយទេជើងជើងនាងជាស្អីប៉ុនចិត្តណែនអាបានធូរវាចង់វាឡើងវិញទៅណាបានដែរដែរឃើញលេងបកដល់ហើយបងស្រីស៊ីមកខ្ញុំនិយាយថាបងជីងនេះបានជួបទេវតាតាំងតែពីតូចហេតុអីក៏គាត់នៅតែធ្វើការនៅទីនេះអញ្ចឹងគេគ្រាន់តែជួបជាមួយនឹងទេវតាមិនមែនជួបជាមួយព្រះអនាគតទេនាងត្រូវតែធ្វើការបងគិតថាពេលនាងនៅតូចនាងបានជួបអ្នកឯកទេសច្រើនមែនទេជាងទេវតាទៅទៀតនាងរៀនដេញប៉ិនឧបករណ៍តន្ត្រីគ្រប់គ្នាបាននិយាយថាតន្ត្រីនោះអាចប្រាប់ការពិតមានអ្វីលាក់បាំងនោះទេមានន័យថាម៉េចតើគឺមានន័យថាតន្ត្រីអាចបង្ហាញពីព្រលឹងដែលចេញមកពីរាងកាយរបស់គេហើយហោះទៅលើមេឃបន្ទាប់មកអាចរកឃើញអាចកម្បាំងហើយនឹងអាចយល់អំពីអរិយធម៌របស់មនុស្សហើយនឹងសេរីភាពដែរហើយយល់អំពីកម្រិតនោះទោះបីជាមានពណ៌សម្បល់សខ្មៅនៅលើសត្វក៏លោកទាំងមូលទាំងមូលលោកនេះឆប់បញ្ឆោតគ្មានតែបានទេសំតោខ្ញុំគឺជាអ្នករៀនសូត្រមិនអាចជួយបានទេទៅយកទីដែរហើយលើបមើលប្រុសប្រុសទាំងនោះទៅមើលទៅគេអាក្រក់ខ្លាំងណាស់វាមិនចាំបាច់ទេអីតែយើងមិនដាច់គេបែបហ្នឹងទេយ៉ាម៉ាយ៉ាម៉ា
បញ្ហាអ្នកម៉ាយធន់មិនមិនក៏ខ្ជិះខ្ជាខ្លាំងម្ល៉េះកុំតមាត់មិនក៏ឯងហឹងខ្លាំងម្ល៉េះមិនក៏ឯងហ៊ានតមាត់ជាមួយម៉ាក់យើងទៀតឯងចុះណាយើងឃើញឯងយើងស្អប់ដូចជាម្ដាយឯងអញ្ចឹងស្អប់ខ្ញុំហ៎របស់ទាំងនោះគឺខ្លាំងខ្លាយទេហ៊ានដោះចេញមកប្រៀបធៀបជាមួយខ្ញុំទេហាខ្លាំងខ្លាយទេយើងមិនដែរតែរបស់ខ្លាំងខ្លាយទេមើលជាជាងកបិលយើងទៅវាល្អជាងរបស់ខ្លាំងខ្លាយទៅទៀតនាងមកពីគ្រួសារអ្នកមានយើងមិនឲ្យកូនយើងរៀបការជាមួយនឹងនាងនោះទេមែនហើយខ្ញុំមិនស្រឡាញ់នាងទេអើគូតបោះស្រីប្រាប់ខ្ញុំទៅបោះស្រីប្រាប់ខ្ញុំបោះស្រីប្រាប់ខ្ញុំបោះអ្នកនាងអ្នកនាងស្អីរបស់ហើយអីស្អីបែថបបនាងជាវេទមន្តខ្មៅហ៎យើងគួរសពទេលោកគ្រូទៅមេក្បាច់ស្អីចាំបញ្ជាក់ព្រាមមកចាំជួបរបស់បតីកែប៉ិនខ្ញុំជាអ្នកកាប់ជ្រុងគឺឯខ្ញុំវេជាអ្នកប្រមូលសម្បកខ្ចង់ហើយខ្ញុំគឺជាអ្នកសម្ដែងបន្តយើងពួកយើងមានគណិតដូចគ្នាខ្លាំងណាស់សូមលេងហើយបំផ្លាញសុភមង្គលរបស់អាហ្វេងយាយនឹងអាយឯងរៀបការជាមួយប្រុសដែលកោវបំផុតនៅក្រុងម៉ៅតាឡុងនេះយាយនឹងឲ្យឯងជួយចាប់អស់មួយជីវិតត្រូវរៀបការជាមួយអ្នកណាម្នាក់ដែលគ្មានសង្ឃឹមតែគ្រួសារនាងមានការសោកស្ដាយទេខ្ញុំឮថាគ្រួសារនាងត្រូវគេសម្លាប់បាត់អស់ហើយមិនយូរប្រហែលក្រោយពេលនាងកើតមកនាងក៏ត្រូវបានគេលួចឲ្យទៅអ្នកដទៃដូចជាអ្នកបម្រើតែនាងមានសម្រស់កាន់តែស្អាតពី3ឆ្នាំមុនគ្រួសារសាវគឺរើទៅនៅជាណានលោកសាវក៏ចង់រៀបការជាមួយនាងចេញលេងចេញលេងឈប់សិនឈប់សិនចេញលេងឈប់សិនរត់ចេញមកបែបនេះបើសិនជាពួកគេដឹងឯងប្រកាសជាត្រូវហើយទោះជាយ៉ាងណាខ្ញុំត្រូវទៅហើយជប់នេះនាងរៀបការខ្ញុំត្រូវតែមកជប់នាងវាគឺជាកំហុសរបស់ខ្ញុំឲ្យខ្ញុំសុំទោសផងដែលនាងត្រូវរៀបការជាមួយនឹងតាឡុងគ្រាន់តែជាឈ្មោះទេវាប្រហែលជាបរិសុទ្ធដល់ល្អនាងជឿលើទេវតាទេខ្ញុំជឿខ្ញុំគិតថាគេនឹងរៀបការជាមួយខ្ញុំគេគឺជាបរិសុទ្ធដល់ល្អម្នាក់ម៉ាដាឡុងធូបក្នុងរយៈពេល1ម៉ោងមុនអេសើវិញចេងខ្ញុំស្រឡាញ់លោកសើវិញចេងខ្ញុំស្រឡាញ់លោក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 អ
ចាំមើលបបោមករបស់នាងទៅស្អាតណាហើយបើឆ្កល់ថាមានភាពកក់ក្តៅបែបនេះទេតែបើសិនជាខ្លាចជាបែបនេះស្រីស្រីតោះនោះនឹងខ្លាខ្មុំនោះគឺគ្មានកន្លែងទៅប្រកាសឲ្យមើលទៅនោះមែនទេនឹងហ៎ត្រូវឲ្យលោកគ្រូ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 ណែពួកអាយចាប់ដាក់ម្សៅនៅក្នុងតែរបស់ពួកគេទៅដល់ពេលនោះពួកគេនឹងវិញវាន់ចេះជាមិនខាននោះទេឡោឡោឡោលោកគ្រូលោកគ្រូវាស្រីបីយ៉ាងបានចាប់លោកពីនេះកំពុងតែវាយគ្នាវាសបុតពីអ្នកគ្រប់គ្រងលោកថាទៀតផងដល់វាចោលទៅឲ្យពួកខ្ញុំមើលវានៅឋាននរកទៅទើបគាត់នឹងថាកូនប្រុសកូនវាយ៉ាងម៉េចឯខ្ញុំបានបំបីស្រីបីយ៉ាងទៅឲ្យទៀនល្អណាស់ហើយគេម្នាក់គឺខ្ពស់ក៏ចលាចលខ្លាំងណាស់សើមែនសែនលោកក៏មានទឹកចិត្តទេក៏លោកកិច្ចពីខ្ញុំហេតុអីក៏លោកមិនជួបខ្ញុំលោកធ្វើឲ្យខ្ញុំជឿចាប់បែបនេះព្យាយាមកិច្ចពីខ្ញុំលោកគ្មានបែបដងទេមកជារបស់នាងណែយ៉ាងម៉េចមានអីផ្លែទេខ្មៅតែគូផ្លែហេក្រោះពេលតែការឲ្យមានតែពាក្យមួយទេគឺអាចនិយាយបានថាអស់ចាលោកផ្អែមល្ហែមមែនមិនក៏ដាញ់នឹងគ្រឿងម្លេះមានប្រហែលលេរបស់យើងទេតើតែអស់ទេអូពុតជាគួរអាណិតខ្លាំងណាលោកគ្រូយកទៅយកទៅណែស្អីគេណែអើយឆាប់យកលេពី3ប្រអប់ទៅផ្ទះណែស្អីភ្លាមទៅបាទមិនបើយើងធ្វើបែបនេះអាមិនក៏នាងមិនខ្វល់ពីខ្លួនឯងចុះអាមិនក៏នាងទុកឲ្យយើងមានការសោកស្ដាយបែបនេះសុំទោសហ៎សុំទោសតើមានអ្វីកើតឡើងទៅតើយើងត្រូវធ្វើយ៉ាងម៉េចទៅហ៎តែក្រៅគ្មានទៀតទេថាម៉េចហ៎នាងឆាប់ទៅផ្ទះហើយលៀបលែអាចារ្យភ្លាមទៅយកនេះចាំងជុំតរោនាងចុះមិនអីទេណាថ្ងៃនេះគឺជាថ្ងៃសម្រាប់ខ្ញុំមិនក៏លោកមិនថាទាំងកដោជូនខ្ញុំទៅនាងមិនគិតថាខ្ញុំមករៀបចំទេអីប៉ាជាស្អាតណាស់ចង់ធ្វើបាបយើងយើងមិនស្គាល់នាងទេអស់ចាណាខ្ញុំប៉ាជាមិនអាចបោកលោកបានទេអ្នកណាននៅខាងក្នុងសិវេងមកពីបលស្រីនេះនិយាយថានាងបាត់តតែខ្លួនរួចហើយយើសៃសាំងសៃសែងអាយ៉ាអូនមកត្រូវពេលហើយបងខ្លាចថាមិនបានជួបអូនទេក្រោយពេលដែលអូនត្រូវបានលើកទៅចិត្តកាលពីលើកមុននោះបងក៏សម្រេចចិត្តទៅបិជិញដើម្បីធ្វើការប្រឡងបិជិញអូនកែខ្លួនហើយអូនចង់រស់នៅជាមួយនឹងបងអូមិនអីទេអត់មែនហើយបងនៅនៅទីនេះជាមួយអូនហើយរស់នៅដោយរីករាយបំផុតដើម្បីស្នេហាដើម្បីកិត្តិយសនិងគំនិតរបស់យើងហើយនឹងមហិច្ឆតារបស់ខ្ញុំគឺអ្វីទេតោះបងយើងទៅអលិនអត់ទេខ្ញុំមិនអាត្មានិយមទេអញ្ចឹងបងទៅពេជ្រចេញប្រឡងទៅចុះអូនបើសិនជាបងទៅវាមិនសមរម្យទេដែលទុកឲ្យអូននៅទីនេះតែម្នាក់ឯងនោះអីទេអូនចាំបងនៅផ្ទះបងក៏បានមិនតន់ចប់ទេប្រហែលជាអូនត្រូវទៅពេជ្រចេញដើម្បីធ្វើការប្រឡងហើយបងនៅរងចាំអូនពេលដែលអូនទទួលបានកិត្តិយសអូនត្រឡប់មកយកបងមកណាបងសម្លាញ់មិនអីទេទៅកត់ច្រើនអីទៅមកទៅអូនចាំបងទៅទៅមកដល់លងទូបដុតលើកទី2កាលពីមិនមកមុនយ៉ាលោកលូមិនក៏មកជួម្លេះណាត្រឡប់ទៅធ្វើការទេអ្នកបំរើលោកលីអើល្អណាគ្រប់គ្នាមើលភ្ញៀវទៅថាបន្ថែមទៀតទៅបំរើខ្លួនឯងផងជប់សិនណានាងខ្ញុំឈ្មោះម៉េចស៊ីនាងលោកសុខសប្បាយទេខ្ញុំមិនចង់ស្គាល់ឈ្មោះរបស់អ្នកនាងនោះទេ
ខ្ញុំគ្រាន់តែចង់ដឹងថាអ្នកនាងគឺជាមនុស្សមើលតែសម្បកក្រៅទៅយ៉ាងម៉េចដែរហ៎សម្បកក្រៅវាគ្រាន់តែជារូបរាងវាកាន់តែសំខាន់ជាងនេះទៅទៀតស្រីទាំងអស់នោះគឺមានការយល់ច្រឡំបើលោកគ្មានអារម្មណ៍នោះទេប្រាប់ខ្ញុំមកខ្ញុំចាំស្ដាប់ទាំងអស់ណាលោកមិនពេញចិត្តអ្នកណាម្នាក់លោកអាចប្រាប់ខ្ញុំបានតើនាងនឹងនិយាយជាមួយខ្ញុំដែរទេចាចុះឡោះណាមានប្រកាន់ទេបើខ្ញុំចង់ជួបនាងនោះគ្មានបញ្ហានោះទេអញ្ជើញចូលសូមអញ្ជើញចូលតាមខ្ញុំមកបើមិនប្រកាន់ទេចាំខ្ញុំចេញទៅក្រៅដល់លងខ្ញុំតាហើយវិធីបងនេះមានស្អីពាក់ព័ន្ធជាមួយនឹងឯងទៅហ៎អាយមកទីនេះធ្វើស្អីណ៎ណាគេចង់រៀបការជាមួយនឹងប្រុសអក្រក់ដូចជាឯងទៅហ៎វាជាបញ្ហារបស់យើងមិនមែនលោកនោះទេលោកជាមកដល់លងមែនទេគូខ្ញុំដឹកហើយហើយនាងគឺណែខ្ញុំជាប្រពន្ធរបស់លោកប៉ាន់ស៊ូជីងឌីងលោកគឺជាប្តីខ្ញុំតាតាបងប្រុសធ្វើស្អីនឹងឆាប់មកបងចង់ធ្វើស្អីដឹងជើងមិនជាប់មិនស្រានោះទេដល់សំបីតែនងក៏បងមិនចេះតាំងពីកើតមកម្លេះបងគួរតែរៀនទៅជួយយកបាច់រៀនទេវានឹងចេញមកធម្មតាបាទហើយបាទហើយបងមកមកមកបងធ្វើអីនឹងយូរៀនលើកមានមួយដែរដល់អាយុលេអញ្ចឹងឆាប់លើកើតទៅសូមអញ្ញត្តិពីស្រឡាញ់គ្នាជារៀងរហូតស្រឡាញ់គ្នាដល់ស្លាប់បបលើកកៅឡើងគេខ្ញុំមិនចេះផឹកទេសុំតោផងលែងភ្នែកឲ្យលោកស្លាប់ចាបើដឹងថានាងត្រូវការបរោះយ៉ាងម៉េចនោះទេប៉ុន្តែខ្ញុំគិតថាបើនាងសម្បែងបានល្អណាស់អាចឲ្យលុយធីបយើងខ្លះទៅដល់ដាលោកស្មាត់ត្រង់ចាស់លោកល្អលោកទាំងពីរនេះតែងតែវង្វេងក្នុងសុបិនមែនទេបាទពិតមែនហើយតើខ្ញុំអត់ទេអូហេតុអីព្រោះអីខ្ញុំសន្យានឹងខ្លួនឯងថាខ្ញុំគ្មានជំនឿទៅលើស្នេហាគ្រាដំបូងនោះទេស្នេហាគ្រាដំបូងស្នេហាគ្រាដំបូងរបស់លោកនៅពេលណារដូវក្តៅ18ឆ្នាំមុនខ្ញុំបានជួបនឹងក្មេងស្រីម្នាក់នៅទីកន្លែងមួយក្មេងស្រីនោះគេធ្វើអីបោកខោអាវខ្ញុំចូលចិត្តមើលនាងបោកខោអាវណាស់ពេលដែលនាងបោកខោអាវពេលនោះខ្ញុំបានធ្លាក់នៅក្នុងអន្លង់ស្នានាងដូចជានាងធ្លាក់នៅអន្លង់ស្នាខោអាវអញ្ចឹងក្រោយពេលបោកខោអាវនាងក៏បានលាងផ្លែឈើ
ខ្ញុំមិនអាចឃើញក្មេងស្រីតគួរស្រឡាញ់បែបនេះទេពីមុនមកយើងសង្ឃឹមថាបានជួបគ្នានៅពេលក្រោយទៀតប៉ុន្តែនាងមិនដែលមកទៀតទេនាងគ្រាន់តែបន្សល់ទុកនៅកងដៃមួយឡូឡូនាងជាស្រីដែលចេះគ្រប់ស្ថានភាពទាំងអស់រៀបត្រីសួស្តីរាត្រីសួស្តីមានរឿងអីហ៎អឺដែរគឺខ្ញុំសួរនាងថានាងធ្វើឧបករណ៍នេះដោយរបៀបណានាងក៏ដេកខ្ញុំចេញមកតែម្ដងទៅមានអីខុសអីតែប៉ណ្ដឹងនោះជប់មិញបងបានគេនៅខាងក្នុងទីអត់ទេបងហ៊ាននេះអញ្ចឹងបងធ្វើស្អីទៅយើងគិតថាវាជាប់ហើយយើងមិនអាចផ្លាស់ប្ដូរខ្លួនឯងបានទេយើងអាចធ្វើរៀបដោះចិត្តគាត់តែប៉ះនេះក៏យល់ថាមិនស័ក្តិសមដែរជប់ឲ្យរកការងាររបស់ស្រីឲ្យយើងបានទើបយើងអាចរៀនពីរបៀបស្រីបានហើយបងគ្មានសង្ឃឹមទេឯណាក៏អារបស់ខ្ញុំយកជួយហើយនៅណាទៅយកទៅបោកនោះលៀងផ្លែឈើលៀងផ្លែគូលែនលៀងផ្លែចេកមិនអាចទេមិនអាចទេមិនអាចទេនេះគឺជាបងថ្លៃខ្ញុំThank you.
ស្គូទេយកថ្មណែនឈប់ក្រោយខ្នងគេហើយម្ដងទៀតយើងអាចឈរនៅចំពោះមុខឯងឬក្រោយខ្នងឯងខ្ញុំមិននិយាយជាមួយបងទេមានការអីតែខ្ញុំចេញមកមើលទេសភាពប៉ុន្តែខ្ញុំវិញផ្លូវហ្នឹងណាតែមើលណោះលោកកោះនេះគឺជាស្រីរបស់ខ្ញុំប៉ុន្តែអ្នកនឹងថាខ្ញុំគឺធ្លាប់កោកខ្ញុំមានហេតុផលណាដែលខ្ញុំត្រូវធ្វើបែបនេះចំពោះពួកគេនោះអាចឹងហើយនោះញ៉ែស្រីខ្ញុំទៀតហើយមកធ្វើការនៅហាងរបស់ខ្ញុំតែម្ដងទៅព្រោះហាងរបស់ខ្ញុំផ្សាយអាក្នុងនេះគឺជាមនុស្សដែលអាចផ្សាយពាណិជ្ជកម្មបានតែនេះគឺតែមិនដែរទៅអាកោះហមជារបស់ប្រពន្ធខ្ញុំអីកាលពីមុនគឺដោយសារតែខ្ញុំទៅគ្មានថ្លៃបោកជ្រួលគេដូច្នេះហើយខ្ញុំត្រូវតែសោកសឹកអាយ៉ាប៉ខៀវក៏ជារបស់ខ្ញុំលើកមុនបាត់បោកថ្លៃជ្រួលគេបើខោអាយ៉ាពាក់វាដើរតាមផ្លូវយេក៏សោកសឹកដូចគ្នាទាំងកណ្ដាស់ថ្ងៃចាស់ហេតុអីក៏លោកហ៊ានណាយស្រីញ៉ាខ្ញុំគឺជារៀងសូតបើលោកនៅតាមខ្ញុំទៀតខ្ញុំមិនគួរសំដាក់លោកទេខ្ញុំចូលចិត្តចាំមកយោវ៉ាវតោះណាយេតោះណាយេហ៎នេះចង់លេចបាត់ពួនជាមួយខ្ញុំហ្នឹងហ៎ណាអាយ៉ានាងចង់លេងបិទពួនជាមួយនឹងយើងហ៎នាងចង់ទៅមុខមែនទេហ៎នាងដាច់ខាតកំថយក្រោយឲ្យសោះអឺនាងបាយខ្ញុំបាននាងថានាងស្រឡាញ់ខ្ញុំហើយណាខ្ញុំទៅរកហើយចង្រៃយកមកនេះយើងនឹងវាយអែងប់វាយអែងប់វាយអែងប់អាយធ្វើយើងជួយចាប់អាចង្រៃយកនេះយើងវាយអែងប់យើងបាននៅជាមួយនេះទេអាយស្លាប់ចិត្តទៅអាចង្រៃយកងប់ទៅអាចង្រៃយកងប់ទៅងប់ទៅអាចង្រៃងប់ទៅយាស្នេហាជាសាច់ពេលនេះបានចាប់ផ្ដើមមកហើយថ្ងៃនេះខ្ញុំបានលែងលើខ្ញុំមិនទុកឲ្យលោកឈឺចាស់បើលោកនៅតែហ៊ានធ្វើអញ្ចឹងទៀតបើមិនបានទៅជាមួយនាងទេខ្ញុំសុខចិត្តស្លាប់វាល្អជាជាងយូហ្វេញ៉ាខ្ញុំមានការនិយាយជាមួយនឹងពូរបស់ឯងណាឯងពិនិត្យនៅក្រែម្សៅខ្លួនឯងតើយើងនឹងឆាប់ត្រឡប់មកវិញទេយូលេចាចាលោកពូតែយ៉ាឯងកើស្អីនឹងហាពេលនេះខ្ញុំឈឺហើយឯងឈឺហើយហ៎ឯងមិនគួរធ្វើអញ្ចឹងនោះទេអ្នកណាដឹងទេខ្ញុំគ្រាន់តែដឹងថាវាឈ្មោះថាស៊ូធីងលីងអាយ៉ាយវិស័យមេធ្មប់នឹងអអើយបងស្គាល់នាងមែនទេឯងនាងគឺជាមនុស្សដែលធ្វើបាបជីវិតយូហ្វេងទៅយើងឲ្យនាងរៀបការជាមួយនឹងអាម៉ៅឡុងមនុស្សអាក្រក់នោះអីអាយុលែបើបងចង់ឲ្យនាងជឿចាប់មិនក៏បងមិនឲ្យនាងរៀបការជាមួយខ្ញុំតែម្ដងទេហាអាយ៉ាឯងណាមានជីវិតរស់នៅល្អហើយក៏សង្ហានាងគឺមិនសមជាមួយនឹងឯងនោះទេ
បងយល់ខុសហើយមនុស្សស្រីគឺមានការជឿចាប់ដោយសារតែសុខភាពហើយនិងសម្រស់ខ្ញុំគឺជាអ្នកជំនាញខ្ញុំបានធ្វើឲ្យស្រីស្រីជឿចាប់មិនអាចឲ្យការជាមួយនឹងមនុស្សដូចជាអានរុកនោះកើតទៅអីមិនក៏ធ្វើបានតែកើតអាយ៉ាឡៃយេបាទអរមឡោអើយអមេចក៏យើងនឹងមិនឃើញសោះអញ្ចឹងអឯងកាចខ្លាំងពេកក្នុងមួយខែក៏ឯងមិនអាចទប់ទល់ជាមួយនឹងនាងបានដែរវូណាយអីខ្ញុំមានអីតាក់តងហើយអីទេឯងឈឺដែរទេហ៎ក៏បារម្ភក៏បារម្ភចុះមិនមែនជាគ្រូឯងទេមកណេះមកមកលុយសម្រាប់ឯងយកទៅណាបានសម្រាប់ហើយអាក្រក់បោអាក្រក់មែនទេយើងត្រូវកំណត់មួយឲ្យតែឯងចុះណាអើដំប៉ាវដំប៉ាវដំឆ្ងាយដំឆ្ងាញ់អូកទួតឆាងកទួតឆាងកទួតឆាងជើយជើយបន្លែស្វាស្វាសពជើយជើយជើយបន្លែស្វាស្វាសពជើយសពជើយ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 ដំល្អល្អអើអើធ្វើស្អីទៅអើអើដំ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 អើអីមើលស្អីអ่ะអត់ព្រឹងគឺមានមើលដល់ផ្ទះជុំជុំអីតោះអាណាំណាំអើចង់មានរឿងអីទេអត់ព្រឹងព្រឹងដុំឆ្កាយដុំឆ្កាយឯងមិនអាចលក់នៅទីនេះបានទេដុំឆ្កាយដុំឆ្កាយមានការញ៉ាំទេអត់ទេអត់ទេអត់ទេអើយោសន្តិសុខបងសន្តិសុខបងអើលឺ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 ទៅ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 អើអាយ៉ាអើគឺឯងទេហេចាប់អារម្មណ៍ទៅហាងរបស់យើងណាទៅអូទៅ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 លូស៊ីមកដែរខ្ញុំជឿធ្ងន់ខ្ញុំត្រូវត្រឡប់ទៅមើលថែគាត់ខាងនេះខ្ញុំមិនលក់ដូចទេព្រោះថាវាអាចធ្វើឲ្យខ្ញុំរកស៊ីមានបានអីយ៉ាអាយទីមានផ្ទៃល្អមែនទែនអាយឆាប់ជួលហាងនេះភ្លាមទៅខ្ញុំមានប្រាក់ឲ្យដាក់បង់ថ្លៃជួលឲ្យគេទៅអាយ៉ាក៏ប្រាប់អីវាជាពេលល្អចាប់ផ្ដើមនឹងការរកស៊ីមើលហាងនេះទៅណាគឺខ្ញុំបានចំណាយពេល4ខែហើយខ្ញុំចំណាយពេល4ខែហើយណាវាជាការតតថ្លៃដ៏ល្អលះហើយដាស់លះហើយលះហើយបាត់អីទេគិតពិចារណាទៅទៅទៅជុំពីជាដូចទៅអាយ៉ាគ្រប់គ្នាខាងនេះគឺចាប់ដើមពីថ្ងៃតទៅហើយយើងចាប់ហើយទីនេះល្អដែរទេអើល្អទេល្អទេទាំងអស់គ្នាអោមកមកឡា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 លោកមិនគមីកូនសោះច្រាប់លេងបោះទីនេះអែប្រាប់រញ៉ាមិនរួមចូលតែសិននៅសាលាទីនេះគឺជាប្រាក់នេះឆាប់ឡើងមកបើតែសាលាវិញសាលាវិញខ្ញុំគេចង់ផៅនៅតំបន់នេះគឺឡាំងស៊ីយើងធ្លាប់យកចង់ផៅទៅវាំងបើតែមានអ្នកវាយរឹកទៅយើងមកទីនេះហើយយើងក៏បានស្គាល់ស្ដេចធ្វើនំនៅទីនេះថែមទៀតផងអីយ៉ាលោកពិតជាសង្ហាមែនលោកមិនបាច់ទៅណានោះទេពិតមែនហើយលោកអាចជាមនុស្សម្នាក់ដែលអាចជាប់ជាកំណត់ត្រានៅលើពិភពលោកបានណាមើលទៅបើចុកមើលខ្ញុំមិនត្រូវគេធ្វើបាបដូចទេអត់សាប់តោះខ្ញុំមិនបានធ្វើបាបដូចទេដល់បើអាណាធ្វើបាបលោកទៀតខ្ញុំនឹងច្រាមវេទបងបើអាណាហ៊ានប៉ះពាល់ដល់ការរស់របស់លោកនឹងត្រូវទទួលការពិនិត្យពីអាជ្ញាធរនេះគឺជាលិខិតហាមឃាត់នេះគឺជាលិខិតអនុញ្ញាតហើយនេះគឺជាលិខិតអនុញ្ញាតពីក្រសួងបរិស្ថានហើយនេះគឺជាលិខិតអនុញ្ញាតពីមេចុងភៅហើយនេះយើងនឹងជួយធ្វើលិខិតហាមចោតឲ្យលោកចាប់ពេលនេះតទៅអើយលោលោដាហើយទៅអត់មានហើយទេបើសបាយចិនប៉ះមិនដៃទៅខាងគឺជារបស់លោកហើយណាយទេនេះមិនដៅលោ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 អោអោសាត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 ោមេនេះយើងបានទទួលសម្ដងហើយអស់ចោលដែរទេអូគ្រឹកមិនអត់និយាយទេអីអត់ដឹងថាយកអស់ចោលហើយមែនទេបាទអើយកុំភ័យកុំភ័យអីបោះលើកកៅឡើងមកវាមិនអីទេមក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 យក
ចុះសិនចាំបែកមានកើអីមានមនុស្សដេកនៅដីណាឈប់សិនទៅប្រយ័ត្នយើប្រយ័ត្នរអិលប្រយ័ត្នរអិលអេឆាប់លើគេឡើងទៅឥឡូវឡើងលោកបង្ខំឲ្យវានៅជាមួយផ្លែចេកមិននឹងអាចទៅរួចទេគ្មានចេតនាស្លាញ់គេវាគឺជាការវេទនាខ្លាំងណាស់ដែលមិនអាចប្រាប់អ្នកណាម្នាក់បានតើវាជាការពិតដែរទេមិនអាចទេខ្ញុំពិតជាមានស្នេហាមួយ18ឆ្នាំមុនក្មេងស្រីម្នាក់ដែលនៅមាត់ទឹកនោះហេតុអីបានជានាងដឹងខ្ញុំលើសឡូននិយាយប្រាប់ទេវតាបន្ទាប់មកលោកក៏សម្លាប់ហើយលោកភ្លេចគ្រប់ចាននៅថ្ងៃនេះខ្ញុំក៏ឆ្លៀតឱកាសប្រាប់តែអ្នកស្រីសាយខ្ញុំនឹងបោះខោអាវនៅឯមាត់ទន្លេវាជាការពិតខ្ញុំចង់រត់ចេញពីកន្លែងនោះពីគ្រួសារសាយអត់ទេចុះសិននាងគឺជានរណាមិនបានជានាងដឹងតើនាងគឺជានរណាតើកុំខ្លាចអីខ្ញុំក៏មិនដឹងថាខ្ញុំជាអ្នកណាដែរខ្ញុំត្រូវគេយកខ្ញុំទៅធ្វើជាអ្នកបំរើអើកុំអត់ទៅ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 អីមិនជានាងដឹងថាខ្ញុំមិនដឹងខ្លួនឯងថាជានរណាតើខ្ញុំមិនដឹងថាទេទេវតាជាអ្នកឋានតើកុំអត់ទៅចាំខ្ញុំប្រាប់គ្រប់យ៉ាងសិនអញចង់ដឹងថាខ្លួនឯងជាអ្នកណាស្អែកនេះអញមកទីនេះយកកងដៃរបស់ខ្ញុំទៅខ្ញុំនឹងឲ្យវាទៅឯងខ្ញុំទៅហើយអ
ត្រូវអ្នកបំរើសាហាមឃាត់តែខ្ញុំមិនបានទៅជប់លោកតែលោកមិននៅទីនោះតែនៅពេលនេះលោកជឿខ្ញុំហើយណែតាលោកអាឆាប់ក្រោកឡើងតាលោកមានរឿងហើយតាលោកបើកទ្វារមានរឿងស្អីចុះភើរបស់ឯងបានយកឯងបានរត់ទៅអស់បាត់ទៅហើយណាលោកមើលអីទៅតែស្រីស៊ីវារឹបអោចុះហារបស់ឯងបាត់ទៅហើយឯងមិនដឹងទេអីហាហាអូហេតុអីស៊ីវិនសិនតែកំរិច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 ជិះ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 កំរិចកំរិចជិះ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 ហេកំរិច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 ជិះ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 ហេមិនបោះឲ្យលឿនទៅហាងរបស់យើងអញ្ចឹងអាចគ្មានលុយបងឲ្យយើងយើងត្រូវតែរឹបអូសយកវាអញ្ចឹងហើយអមិនគួរជឿមានកក់មុតមុតខាឲ្យហើយតូនេះជាខាចុងក្រោយហើយតាអាចបានសញ្ញាការពីម្សិលមិញនេះដើម្បីលុបចោលកិច្ចសន្យាលើកមុនមួយទៀតគឺសម្រាប់ការបង់ថ្លៃជួលឯងមើលទៅនេះឃើញទេអូមើលទៅនេះជាស្នាមមេដៃរបស់បងកំរំអីបងមានភឿជ្រោតបងដើមមានថ្លៃជួលបងឲ្យគេអត់លុបអាយ៉ាសាសទាំងអស់គឺជាប់ផ្ដាសាយពួកគេបានមកទេដាសាប់តូសាប់តូដាពុតមើលដាត្រូវអត់ត្រូវហើយហើយដូចក៏លោកមិនត្រូវគេចាប់ទៅអាយ៉ាការពុតជាប់ទៅដាដាថាបាត់ចាប់ទៅអ៊ឺនោះខ្ញុំគ្មានជំងឺទេខ្ញុំអាយុ43ឆ្នាំហើយជុំលាក់ចាំលេងទៅលេងតាណាណាជាមកដល់ឡងទៅគឺខ្ញុំអេទៅខ្ញុំមិនក្រៅខ្លួនទេមែនតាលោកសោកប៉ាន់មិនត្រូវនិយាយឆ្កាណាទេណាណាសោកប៉ាន់គឺជាគាត់ទៅពួកគេបោកខ្ញុំទេបោកលោកអេមិនក៏ពួកគេមិនបោកខ្ញុំទេទៅចាប់គេទៅទៅជួយផងជួយផងអេជួយបន្តទៅទីជួយបន្តទៅទីបងប្រុសជួយជួយផងជួយបងផងជួយបងផងកុំឲ្យគេនាំខ្ញុំទៅចាប់នាងសងជំនួសប្តីនាងទៅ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 ចាប់ទៅទៅនាងកថាវាអាចការពីនាងបានមែនទេគេធ្លាប់ត្រូវយកធ្វើបាបសូមឲ្យតែខ្លួនឯងការពីមិនបានផងកុំថាលើតែការពីនាងនោះទៅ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 បើសិនជាឯងហ៊ានរត់តាមដូចនឹងបាក់ជើងឯងចោលនាងខ្ញុំទៅនៅស្ងៀមទៅបងថ្លៃរត់ទៅអាចរៃងាប់ទៅកុំបាយគេណាស់ស្ងៀមណាស់ស្ងៀមណាស់ស្ងៀមនាងមើលទៅកុំបាយគេចង់ខ្លាំងជាមួយយើងផងអេចង្រៃគ្មានបានកាគ្មានបានកាអាចជាមនុស្សល្ងងអាចគឺជាមនុស្សល្ងងបាច់រស់នោះទេចាំកាត់ទេកូនតាមានជាតិក្រោយទៅអាចចង្រៃអើយឯនេះឈួតមែនអើយអាមងអើយជួយគ្មានបានកាខ្ញុំគ្មានបានកាខ្ញុំគឺជាមនុស្សល្ងងខ្ញុំមិនអាចជួយបងប្រុសបានមនុស្សដែលខ្ញុំស្រឡាញ់ក៏ជួយមិនបានខ្ញុំល្ងងណាស់ក្តីស្រឡាញ់ស្អីគេជាបងថ្លៃ
ខ្ញុំគ្មានបានការខ្ញុំគួរតែស្លាប់មានផ្លូវដែលខ្ញុំអាចសម្លាប់ខ្លួនឯងបានទេខ្ញុំគិតថាវាចប់ហើយកំបិតតូចវាសុវត្ថិភាពជាងខ្ញុំអាចសម្លាប់ខ្លួនឯងអាចឈឺចាប់ឬក៏មិនឈឺចាប់អើលោកលោកសម្លាប់ខ្លួនឬក៏អត់ដឹងខ្ញុំកំពុងតែរងចាក់ខ្លួនឯងខ្ញុំនឹងសម្លាប់ខ្លួនចាប់សិនអើមានអ្វីឲ្យខ្ញុំជួយដល់លោកដែរទេដឹងហ៎មានថ្នាំពុលដែលល្អដែរទេហើយថ្លៃប្រមាណដែរទៅអាយ៉ាសុំទោសលោកពួកយើងបានលក់អស់បាត់ទៅហើយហើយចាំអាម៉ាក់ផ្សេងមានទេអើលក់អស់ហើយសុំទោសណាលេខសាទេសម្រាប់ដាក់ក្នុងស៊ុបយល់ទេអឺមែនសម្រាប់ដាក់ស៊ុបលាយទឹកផឹកទៅវាអាចសម្លាប់ខ្លួនបានមែនណាពួកគេសម្លាប់ខ្លួនដល់យឺតៗគ្រូមហន្តរាយគឺអាចកើតបានវាអញ្ចឹងឯងណាហេកុំបាក់ទឹកចិត្តអីអត់ណាយើងមានថ្នាំពុលបែបផ្សេងចាំយើងបង្ហាញប្រាប់លោកទៅចុះណាតែវាគឺមកល្បីយូរណាស់មកហើយតែមួយដំណក់ទៀតណាលោកនឹងស្លាប់ភ្លាមត្បងបើដាក់ច្រើននឹងរលីរាងកាយប៉ុន្តែត្រូវចាំថាលោកនៅពេលដែលលោកសន្លប់គឺលោកអាចបំភ័យដល់អ្នកស្លាប់បានលោកគួរតែដឹងហើយណាយកទៅស្រានេះល្អណាស់ប៉ុន្តែវាមិនសមនឹងខ្ញុំទេលោកមានមិនសើទេអាយ៉ាសាបុតិទៅអាមួយនេះគឺលក្ខណៈរបៀបជាស្មៅហើយដាំទឹកបួនចាក់ទឹកមួយទៅក្នុងរយៈពេល8ម៉ោងញ៉ាំក្រោះពេលអាហារក្រោះពេលផឹក49ថ្ងៃបន្ទាប់មកផឹកវាមួយថ្ងៃ2ដងភ្ញៀវខ្លះផឹក6ខែឯណោះរាងកាយពាក់កណ្ដាលនឹងត្រូវរលីពេលណាគេស្លាប់ទៅក្រោយពេលដែលគេផឹកបាន3ឆ្នាំគេនៅរស់ប៉ុន្តែអារម្មណ៍របស់គេគឺរលីខ្សល់ហ្មងអរគុណហើយសម្រាប់ការណែនាំខ្ញុំនឹងគិតមើលសិនអើយអាចងរាយយកមិនចង់ងាប់ទេមករត់ទីឆ្នាំពលរត់ប្រកាសយកស្អីយកបៀនឯងបើមិនចឹងទេចកកងាប់ឬក៏លូតទឹកសម្រាប់ខ្លួនឲ្យងាប់តែម្ដងទៅបើមិនអត់លោកណាចង់ងាប់យើងចូលហាងរបស់ខ្ញុំហេតុអីយកទៅមុនពេលងាប់ណែអាយយកមួយដែរទៅបើអរគុណអើយអរគុណណាស់លពុកអូអសងអសងល្អណាស់ដែលបានជួយលពុកពិតជាល្អណាស់មិនកពុនៅទីនេះទៅវិញតាដៃទៅអើយបើគាត់ជាបោសម្រាប់ខ្លួនហើយរដូវគឺជារដូវសម្រាប់ខ្លួនគ្រប់គ្នាត្រៀមខ្លួនសម្រាប់ខ្លួនអ្ហែងក៏ឯងមកកន្លែងនេះដែរបងប្រុសខ្ញុំត្រូវអ្នកមានចាប់យកទៅបាត់ហើយកូនខ្ញុំក៏ដូចគ្នាដែរទាំងលីគេនៅកន្លែងនោះគេចាំសម្លាប់ខ្លួនដែរហ្នឹងណាអេពួកឯងខាតជួបគ្នាយូរហើយទៅជជែកគ្នាលេងទៅណាមុននឹងងាប់ទាំងលីទាំងលីជិះខ្ញុំអាសងលោកពូបានអ្នកខ្ញុំមកជួបបងមុនពេលនឹងស្លាប់ហ្នឹងណាពុកខ្ញុំក៏ចង់កសម្លាប់ខ្លួនហើយនៅហ្នឹងមិនទាន់ទេបន្ទាប់ពីបនហើយគឺគាត់នឹងគ្រប់គ្នាពួកយើងចិត្តដល់ពេលងាប់ហើយមែនហើយជាវារបស់ខ្ញុំហើយថៃថោមេងយេកွာយកក្បាលទៅបោកជាមួយនឹងជាជាងទៅកំដាប់ល្អកំដាប់ល្អមែនបើខ្ញុំចេះកំដាប់ដូចជាលងមុនស្នាមខ្ញុំពិតជាមិនសោកស្ដាយទេតែដោយសារតែខ្ញុំមិនចេះអើយើងតាប់រកឯងឯងមកធ្វើអីនៅទីនេះឯងចង់តាក់ទងជាមួយនឹងគេមែនទេយ៉ាងម៉េចហ្នឹងហ៎ឯងចង់មានរឿងអីហ៎ស្លាប់តែអាចក្រៃអូងាប់ហើយងាប់ហើយអី
យ៉ាងណាក៏ពុយប្រកាសជាមិនល្អនោះទេបើសិនជាមិនគេចអំពីបិសាចខ្មៅអាម៉េចក៏អាចកម្មក៏ត្រូវបញ្ចប់បែបនេះទៅវិញណាបើអត់ដៃទេអូសាពេលនេះយើងត្រូវតែកម្ចាត់បិសាចខ្មៅបានឆាប់រហ័សដើម្បីបញ្ជូនទៅក្រុមរបស់យើងឲ្យបានឆាប់រហ័សជាទីបំផុតអញ្ចឹងពុយយើងមិនអាចស្ដារទឹកដីរបស់យើងវិញបាននោះទេពួកគេចង់ភ្ជាប់រាងកាយមនុស្សដូចជាពេលពួកគេបង្ហាញមុខយ៉ាងអញ្ចឹងពួកគេបង្ហាញប្រាប់ពួកយើងយើងអាចបរាជ័យនៅក្នុងបិសាចកម្មមិនអាចទៅវិញបាននោះទេហើយពួកយើងត្រូវតែកែប្រែវាឡើងវិញបើតែពួកយើងគួរធ្វើយ៉ាងម៉េចទៅហើយប្រាប់ខ្ញុំផងតែមើលដូចដល់តែដឹងទៅតើចង្រៃអឺអីយ៉ាវាមិនទាន់ងាប់ទេអីពេលដែលឈាមហូរកាន់តែច្រើនទៅមនុស្សប្រកាសជាត្រូវស្លាប់ហើយអេលោកទាំងពីរគួរសង្ស័យលោកនិយាយពីឋានមួយតើជាឋានស្អីដែរអើគេឮហើយលោកគឺជាចៅហ៎ខ្ញុំរីកាខ្ញុំទៅរីកាអីយើងមិនអាយគេទៅបានទេបើឲ្យបិសាចខ្មៅដឹងពួកយើងប្រកាសជាមានបញ្ហាជាមិនខាននោះទេទៅពេលយើងនិយាយចប់យកដោតទីកន្លែងទៅអូយទៅបដល់ហើយលោកទៅបដល់ហើយដល់លោកទៅបដល់ហើយប្រយ័ត្នផងអើពេលនេះស្អីនេះប្រយ័ត្នផងប្រយ័ត្នប្រយ័ត្នផងប្រយ័ត្ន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 មានរឿងស្អីទៅនឹងហ៎ប្រាប់ខ្ញុំមកខ្ញុំឃើញណានិយាយតាមសម្ដីទៅបើអីទេគឺវាវាភ្លេងអីឈប់ច្រៀងទៅអាលឹបអ្នកនេះបើនៅឋានរបស់យើងវិញប្រកាសជាល្បីជាមិនខាននោះទេរឿងនេះយើងបាននិយាយជាមួយនឹង MC មុនដុនហើយតែជាប់កលនិយាយមិនចេះហ្នឹងណាអាចឹងហើយយកឲ្យទៅសម្រាប់ខ្លួនកាលពីលើកមុនអាមិនក៏មិនតន់ងាប់ទៀតណាទៅទៅទេទៅទៅជ្រៀងទៀតហើយជ្រៀងអាក្រក់ស្ដាប់ណាស់វើយទៅទៅវានេះសម្រាប់ក្បាច់កំពូលមរៀមដៃរន្ទះស្កប់ចិត្តកុំបាក់ដែរទៀតនេះករីចអ
មានអីខ្លាំងអត់ណោះអត់ដឹងទេអាហេយើងអត់អីណែអាសុងអើយកុំសម្លាប់យើងអីយើងចង់ងាប់ទេវើអើយមានរឿងស្អីទៅណោះឆាប់ទៅមើលមើលមានរឿងអីយើងអាចឲ្យគេប្រាប់ពីរឿងរបស់យើងបានទេម្លាក់គេអាយស្គូទេរកយ៉ាងម៉េចបើឲ្យឋានទី16ដងយើងនឹងមានទោះជាមិនខានទេចាំបានដឹងពីរឿងមនុស្សលោកចាំគិតថាពួកវាប្រកាសជាមានអ្វីដែលពួកគេចូលចិត្តជាមិនខានទេអាយចង់ដឹងថាពួកយើងគឺជាអ្នកណាដែរទេហ្នឹងហ៎យើងគឺជាមិត្តជាទេវតាយេមណោទៀតទេវតាទេវតាខ្ញុំនិយាយបានហើយមានតែទេវតាទេទើបមានធម្មពលបានមានអាយុដែរទេអញ្ចឹងលោកអាចជួយបងប្រុសខ្ញុំបានទេហើយនឹងប្រពន្ធគាត់មានបញ្ហាទេតែយើងនៅឋានទី16ឯណោះណាគឺណែអាចជួយលោកបានតែលោកមិនអាចធ្វើបាបគេបាននោះទេណាយល់ដែរទេបាទបាទអ្នកនាងទឹកក្តៅទេអេថែមតែក្រៅទៀតចាចាំមិនហើយនេះអត់ចេញក្រៅពី3ថ្ងៃមកហើយលោកបងអេលោកស៊ីមកហើយអូសំណាញ់អូនចង់ចេញក្រៅដើរលេងដែរទេខ្ញុំឆេខ្ញុំមិនចង់តាណាទេអឺអញ្ចឹងមិនអីទេសម្រាប់ឲ្យល្អទៅស្អែកនេះបងនឹងមកម្ដងទៀតលីមនុស្សស្រីតាក់តងនឹងអាកាសធាតុដូចជារដូវរងាអញ្ចឹងស្បែកនាងឡើងស្ងួតកុំប្រញាប់អីទុកឲ្យស្បែករបស់នាងបំប៉នសិនទៅបងប្រុសក្រែមបងស្ងួតអស់ហើយអាអាចង្រៃបោកជើងអូអ្នកទៅក្រៅទៅចាឆាប់ចេញទៅចាខ្ញុំអើយអ្នកចាញ់ទៅទេនាងគិតពីប្រុសម្នាក់នោះទៀតណាមើលនាងចាស់ចាំងម៉េចប្រកាសជាមិនមែនលោកម្ចាស់យើងនោះទេស្នេហាដំបងរបស់នាងមិនក៏អ្នកដឹងគេក៏នឹកនាងដែរថាម៉េចអ្នកកំពុងនិយាយពីអីនាងក៏ដឹងដែរប្រកាសហើយគេកាន់កំបិតបង្ខំឲ្យខ្ញុំនាំគេមកជួបនាងកុំរញ៉េរញ៉ៃយ៉ាខ្ញុំសម្លាប់យើចោលអោះកុំបារម្ភអីខ្ញុំនឹងបិទមាត់ឲ្យចិត្តមិនហ៊ាននិយាយឲ្យឮទៅណាទេអីគ្មានដឹងអីនោះទេថាខ្ញុំហ៎ពី3សតវត្សមុនខ្ញុំធ្លាប់ជាសិស្សឆ្លាតហើយគួរឲ្យស្រឡាញ់ណាស់ឯងមិនដឹងទេនារីសិចស៊ីគឺយើងនឹងហើយយើងមិនដឹងទេពួកឯងប្រញាប់ទៅទៅយើងនឹងមកវិញទីបំផុតលោកមកហើយ
មែនខ្ញុំមកហើយខ្ញុំមកនាំនាងទៅជួបបងប្រុសថាម៉េចបងប្រុសនឹងបានសប្បាយចិត្តនៅពេលដែលបានឃើញនាងខ្ញុំអាចនឹងហូបចុកទីនេះបានល្អរឿងអីខ្ញុំត្រូវតែនាងថាម៉េចលោកជាអ្នកក្រទៅវិញតែលោកកថាពួកលោកអាចចិញ្ចឹមខ្ញុំបានទេលោកទៅវិញតែមិនក៏នាងខ្លាចទៅជាបែបនេះទៅវិញខ្ញុំជាមនុស្សបែបនេះហើយតែខ្ញុំគ្មានឱកាសបើពួកលោកមានលោកអាចចាប់ខ្ញុំមកនៅជាមួយលោកបានខ្ញុំអាចនៅជាមួយពួកលោកបានបែបនេះមិនបានទេនាងគិតច្រើនពេកហើយមែនទេដាច់ធម្មតាមែនហើយម៉េចក៏នាងមិនប្រាប់ថាគេគឺជាទេវតាម៉េចក៏អ្នកដឹងរឿងនេះនាងគិតថាខ្ញុំចង់ដឹងទេរាល់ថ្ងៃនាងយល់សប់ណានាងនិយាយពីរឿងគេដាក់បញ្ជាក់ខ្ញុំរហូតស្មានថាខ្ញុំចង់ដឹងពីរឿងគេណាស់ទៅហ៎ខ្ញុំមិនចង់ដឹងពីរឿងនាងនោះទេឈប់និយាយប្រាប់ខ្ញុំទៀតហេរំខានមែនហើយឈប់ប្រាប់រឿងពួកនាងឲ្យខ្ញុំដឹងទៀតខ្ញុំមិនចង់ដឹងទេឈឺនាងបានការប្រាស់ចិត្តហើយខ្ញុំត្រូវតែនាំនាងទៅជួបបងប្រុសតាមម៉េចណាលោកមិនតន់បានគេសម្រាប់គេមែនទេហ្នឹងខ្ញុំគ្រាន់តែចង់ជួបពួកគេរកលុយឲ្យខ្ញុំរាប់លានតែប៉ុណ្ណោះទេវាប៉ះពាល់ដល់ហិរញ្ញវត្ថុវាអាចមានអំពើហិង្សាកាលាំងកថាបានដែរណាបើនេះធ្វើម៉េចទៅមិនបានទេវាគឺជាការបោកប្រាស់ទេវតាអាចជួយបានតែមិនបោកប្រាស់គេនោះទេណាអីទេហើយស្ដាប់សិនទៅកុំទៅអីកុំទៅកុំទៅកុំទៅឆាប់ចេញភ្លាមទៅនេះនាងចង់បោកយើងចូលគាំប្រាមែនទេហ្នឹងណាខ្ញុំបានបង្កើតកូនរបស់ពីរហើយតាខ្ញុំពិតជាមានការឈឺចាប់ណាខ្ញុំឈឺចាប់បំផុតយើងក៏មានការជួយចាប់ដែរអាយមិនគិតថាអញ្ចឹងទេហ៎បើសិនជាយើងសោកស្ដាយរឿងអីយើងនៅជាមួយនឹងអាយទៅអស់50ឆ្នាំហើយណា50ឆ្នាំ50ឆ្នាំណាកុំទៅអីគ្រប់គ្នាគ្រប់នេះស្គាល់នេះហើយមកទេពេលនេះខ្ញុំឲ្យនាងទៅលោកតើមានណាត្រូវការនាងទេត្រូវការទេត្រូវការទេអីកុំទៅអីកុំទៅអើយណាជួយមនុស្សម្នាក់ទេឆាប់មកតាមខ្ញុំភ្លាមមកអើតោះហើយគេជ្រុលពេកហើយមែនហើយចាប់ទៅទៅអាយចុះខ្ញុំចាត់ការគេមែនទេណាណាប្រយ័ត្នប្រយ័ត្នប្រយ័ត្នវារៈបរោចាត់ការគ្មានប្រយោជន៍ដែរចាំពេលទៅជុំខ្លាចតែជាស្រីស្អាតសិននិយាយត្រង់ចុះខ្ញុំមិនអាចជួយបានទេព្រោះតែពួកគេអាចលើកពួកគេផ្លាយបែរពួកគេចិត្តណាអេចាប់ឡាអើបាយបោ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 អូយសេចក្ដីសេចក្ដីសេចក្ដីនេះខ្ញុំដឹងហើយវាជាមុនវាទៅមុនវាទៅមុនមែនមែនហើយអឺរក្សាសម្ដីផងអឺចេះទៅចេះទៅអឺខ្ញុំថែមលុយថែមលុយអត់ចេះទៅចេះទៅអូយសេចក្ដីសេចក្ដីអូសម្លាញ់អូសម្លាញ់ពួកវាគឺជាសត្វនៃរាជាទេលោកទេគឺជាសត្វវាយគេទេខ្ញុំនឹងផឹកស្រីជាមួយអ្នកនោះយកធ្វើបាបស្រីសត្វខ្ញុំនឹងបាបស្រីសត្វអាចជួយបងថែមខ្ញុំបានគេព្យាយាមធ្វើស្អីហ្នឹងមិនកំសួរគេទៅខ្ញុំមិនដឹងអឺ
3 ទៅ 3ជួយគ្នាជួយគ្នាបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងណែនាំផលិតផលថ្មីដល់អ្នកទាំងអស់គ្នាវាហៅថាទឹកអប់ដែលមានគ្រឿងផ្សំពីត្រជាជ្រូកត្រសក់សមុទ្រហើយនឹងជើងមាន់មានណាយកទេអ្ហាជាពិសេសមនុស្សស្រីគឺខ្លាចបំផុតចំពោះការជាប់មុខហើយនឹងការជ្រៀតជ្រួញបើសិនជាប្រើឆ្នាំយើងហើយគឺវាអាចជួយព្យាបាលដោយបន្ទះនំហើយរួមសំជាមួយនឹងឆ្នាំចិនរបស់យើងស្នាមមុននឹងបាត់ក្រោយពេលបានប្រើប្រាស់វាអូខ្ញុំស្អាតហើយខ្ញុំស្អាតលោកអ្នកទាំងអស់គ្នានឹងបានផ្ទៃមុខដ៏សស្អាតថ្មីមកឡើងវិញជាមិនខាននោះទេហើយនំនេះយើងអាចទុកធ្វើជាអាហារពេលព្រឹកក៏បានដែរដើម្បីកុំឲ្យវាខ្ជះខ្ជាយពេលវេលាអើយជុំកុំដល់មានណាចាំតិចណាទេអោខ្ញុំត្រូវការខ្ញុំត្រូវការយើងខំសែនឯងរាល់ថ្ងៃប៉ុន្តែឯងមិនជួយយើងទេបែរតែជួយគេអើយបងស្រីមិនបាច់និយាយទេគ្រប់គ្នានៅទីនេះស្គាល់តែម៉ៅសុងទេចាញ់ទៅយើងបានចាប់ស៊ូយិនលិញមកដែរហើយតែមិនថាអញ្ចឹងហ៎ចូលចំណុចសំខាន់ទៅអត់ណោអាយកថាយើងជាណាគឺមនុស្សអក្រក់នេះគឺជាម្សៅតាក់ទាញប្រុសស្រីប្រើវានៅពេលយប់ពេលដែលវាមានប្រសិទ្ធភាពបរិសអាចប្រើការបានបងមានតែខ្ញុំនៅបងទេនៅក្នុងបន្ទប់មិនក៏បងនិយាយនឹងក្រុមតុកទៅវិញហាត់អីយើងល្បីនៅទីនេះបើឲ្យគេដឹងវាមិនល្អចំពោះអ្វីដែលយើងបានធ្វើនោះទេបងពិតជាមនុស្សអស់ចាស់មែនទេតើមកហើយផឹកអានេះទៅហើយយកវាទៅឲ្យនាងចាំយើងមើលផ្លូវឲ្យឯងចុះណាយ៉ាងម៉េចដែរល្អទេតើល្អណាស់អូនសម្លាញ់បងមកហើយមកនេះមកបងធ្វើឲ្យអូនណាខ្ញុំតែទៅផឹកវាអូយមិនអីទេចាំបងរើសឲ្យអីយ៉ាឯងជាប់ម្ទាក់យើងហើយឡោបងទៅហើយអូនសម្រាកចុះណាគឺខ្ញុំទេមិនក្លុកមកវិញអាចារ្យដាក់ថ្នាំក្នុងស៊ុបរបស់នាងវាមិនអាចធ្វើវាបានទេធ្វើអីនឹងខ្ញុំស្រឡាញ់ឡោលោកស្រឡាញ់ខ្ញុំទេជេងលេងបងស្រឡាញ់អូនពួកអាចណាបងចាំទៅបានលោកមិនប្រាប់បងលោកទេខ្ញុំមិនទៅវិញទេពេលទៅវិញខ្ញុំនឹងប្រាប់គាត់តាប់យើងអើកំរត់ខ្ញុំត្រូវការបែបនេះយូរហើយស្រីចង្រៃយើងព្យាយាមធ្វើតាមនាងរហូតយើងនឹងសម្លាប់នាងចោលបងយល់ស្របបងនឹងនាំឯងទៅភ្នំវិរៈបរតជួលគិតកោបងស្គាល់គិតកោសងសាចាស់យើងនឹងណាគេហៅថាស្រីគិតតកគឺបងយីថាគាត់នេះគឺហ្វ្រីសម្រាប់បងណាអរគុណដែលជួយខ្ញុំមកសុំយើងមិនអាចទុកឯងនោះទេឯងក៏មិនអាចយកនាងបាននោះដែរ
ំមិនចង់ឲ្យគេដឹងថាខ្ញុំជាមនុស្សតឹងខ្សោយចិត្តខ្មែងទេយើងអាចរៀបការបានទេវាគួរឲ្យខ្មាស់អៀនណាចំពោះបងប្រុសលោកលោកគិតយ៉ាងម៉េចមែនហើយចាំពេលក្រោះចុះចាំបងនឹងត្រឡប់មកវិញអូនបើគេដឹងថាខ្ញុំមិនអីលោកគេមកកាត់ជាសម្បត្តិចិត្តងាប់ឲ្យមកទៅខ្ញុំចាំដំណឹងល្អពីលោកអូប្រូអូប្រូបងប្រុសយូបងប្រុសឲ្យល្អណាស់ពួកគេជួយសងបំណុលបងហើយជួយបងឲ្យរួចផុតពីទោសនោះទៀតអ អមេកាយបាយយំមែនវៃមែនណាបើនេះមកឡើងស្លេកមានធ្វើវៃអាក្រក់មែនទេអត់ទេយើងទៅតាមការវិភាគនៅពេលដែលបរិសុទ្ធសង្ហាធ្វើទៅមុខបែបនេះគេប្រកាសជានៅជាមួយប្រពន្ធនារីម្នាក់ចាត់ទុកថាដូចជាការសម្ងាត់ស្រីនោះគឺអាចនឹងរត់បាត់ក៏បានមែនណាអូនប្រុសគឺមានធ្វើបែបនេះដែរទេនឹងហ៎អត់មានទេបើសិនជាឯងមានលក្ខណៈម្នាក់ចាប់ប្រាប់បងមកប្រាប់អោខ្ញុំគឺខ្ញុំធ្វើម៉េចខ្ញុំខ្ញុំគិតស្អីនិយាយទេតាប៉ុតទៅរីករាយដែលបងថ្ងៃត្រឡប់មកវិញអោះអោះអឺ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 នេះជាប្រពន្ធអញមួយប្រុសសំខាន់ជាប្រពន្ធអាចជាប្អូនយើងដែរអាចជាប្អូនម្នាក់គាត់របស់បង
ចំណោមគិតកោតែចង់ឃើញបោះហើយនេះនេះហើយគឺជាគិតកោនោះណាលោកមើលទៅនេះប្រកាសទេនឹងនេះក៏មានពុកវត្តដែរនេះសម្រាប់មនុស្សរបស់យើងមែនទេហ៎ខ្ញុំមិនត្រឹមតែគ្នាលោកទេខ្ញុំចង់សម្រាប់មនុស្សទាំងអស់ CEO បាននិយាយថាមិនមែនជាមនុស្សនោះទេគេបោកទីនេះកាលពី18ឆ្នាំមុនវាមកពីមានជុតក្បត់នៅជាទី16នោះទេទើបគេចាត់ការវានៅទីនេះតែម្ដងយល់ទេខ្ញុំមិនយល់ទេបើមិនយល់ទេមិនក៏ប្រឹងស្ដាប់ខ្លាំងមើលមិនអីទេខ្ញុំនឹងសងពួកគេយើងនឹងចាប់ពួកលោកក្នុង1ម៉ោងគេគឺជាមនុស្សដែលគ្មានបានការម្សិលមិញគឺអតិថិជននិយាយថាគេគឺជាស្រេចស្មាហើយប្រពន្ធរបស់គេគឺជាព្រះនាងផ្លិតដែក6 4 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 6 4
តាមរបស់ទៅបើឯងមានរាងកាយទៅជាមនុស្សទើបមានសមត្ថភាពដូនតាយើងធ្លាប់ប្រាប់វិធីនេះពីមុនរត់ដល់ឯងធំឯងដូចជាឪពុករបស់ឯងឯងមានធម្មពលគ្រប់គ្រងសកលលោកហើយដឹកនាំពួកយើងទៅប្រកួតហើយគំយ៉ាងស្ថិតក្នុងសន្តិភាពម្ដងទៀតពេលដែលយើងចាចេញឯងនឹងផ្លិចអត្តសញ្ញាណរបស់ឯងរត់ដល់ឯងខ្លាចជាជាតិដូចតាមវិញដើម្បីភាពភ័យខ្លាចខ្លាចទៅជាមនុស្សអាក្រក់យើងនឹងទុកពិនឲ្យឯងមួយបើសិនជាមានបិសាចធ្វើបាបឯងឯងគ្រាន់តែលេងវាទៅវាប្រកបជាខ្លាចទៅជាជាតិពិតមិនប៉ុណ្ណោះទេខ្ញុំគោតែប្រាប់រឿងនេះដល់លោកប្រាប់គេវាយឺតពេលហើយអ្នកទៀតហើយប្រកាសជាយើងពិតមែនហើយមិនក៏អ្នកមកទីនេះគិតថាយើងចង់មកមែនទេយើងមិនដឹងថាហេតុអីពួកឯងខ្សឹបឲ្យយើងឮនោះទេស៊ីវិនសាំងគេជួលឃាតករសម្លាប់ពួកឯងហើយខ្ញុំមិនខ្លាចទេអាយ៉ាអាណាគាត់នាងច្រាំងក៏ចូលទឹកហើយតើឯងឈ្មោះអីទៅអើឆាប់ប្រាប់ជាភ្លាមមកអត់ទេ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 នាងឈ្មោះថាស៊ូជីលីងស៊ូជីលីងយើងមិនចង់ធ្វើការខាតទីកាននោះទេយើងត្រូវតែជួលគេចាត់ការស្រីម្នាក់នេះអើឆាប់ចេញទៅតាមានរឿងអីទៅរត់ទេតែការពិតយើងបាច់ប្រាអាវុធស្អីទេខ្ញុំមានក្របបាយកែឆ្នៃដែរតាចុះទៅរត់ទៅប៊ូមចាំតែផ្លូវនោះទៅតែខ្ញុំនឹងថាវាជឿខ្លាំងណាស់ប៉ុន្តែត្រង់សិនទៅណាបុកអីអីបុកអីមានរឿងស្អីអ่ะយកគេពួកគេហើយពួកគេទៅទីនោះបោកចាំមើលទៅនោះសម្រាប់ពួកវាទៅវាជាការបង្ហាញខ្លួនមនុស្សស្រីឈួតចំពោះពួកវាទាំងអស់នោះចុះទៅក្រៅវិញទៅដាក់ជកុនកដាមានក្របម៉ៃជួយទៅអីតាត់បានជ័យអីផងស្រាប់តែតាត់អីជ័យបានហើយត្រមទេត្រមតិចទៅមិនអីទេមិនអីទេ
កុំបារម្ភពីខ្ញុំអីគេមករកខ្ញុំទេមិនមានបារម្ភមកទេពួកយើងត្រូវទៅជាមួយគ្នារត់តាទៅតាមវាចូលទៅជាមួយខ្ញុំទៅចាប់រត់តាអបរមានគេឃើញពួកគេឡើងភ្នំមកហើយសម្លាប់ពួកគេនេះគឺជាការបង្ហាញខ្លួនពីទឹកចិត្តរបស់ស្រីស្គួតម្នាក់នោះហើយអីបងអីអើជាអ្នកណាអើខ្ញុំជារទេះភ្លើងបងចាំទេរឿងអីជាចាំឈ្មោះជាង100ឯណោះអឺសម្លាប់ទេបងអីខ្ញុំស្មានថាបងភ្លេចខ្ញុំអត់ទៅហើយប៉ុន្តែបងចាំខ្ញុំរហូតគឺបងបានតាមរកអូនតាមរកខ្ញុំម៉េចបានរកឃើញខ្ញុំហើយធ្វើយ៉ាងម៉េចបងនៅរៀបការជាមួយអូនអរិបការជាមួយនឹងអូនទោះជាគ្មានអ្វីនៅទីនេះក៏ដោយចុះប៉ុន្តែម្ដេចទេអូនក៏មិនរំអីបងបងបងស្បត់ចំពោះមុខព្រះអូនក៏មិនរំអីប្រកាសជាម្ដេចទេបងហ៊ានស្បត់ណាបងនឹងដូចជាភពនេះអញ្ចឹងយើងមិនបាច់គ្នានោះទេ
បងមិនលែងអូនទេពួកយើងនៅជាមួយគ្នាជារៀងរហូតគេលោតទៅហើយងាប់ហើយបងបងទេវតាមកហត់ទេជីកលេងទៅបាត់ហើយហើយបងប្រុសខ្ញុំក៏ទៅបាត់ពេលនេះមានតែខ្ញុំថាបរិយាឲ្យទេអាយមានអារម្មណ៍មិនល្អជាមួយខ្ញុំប៉ុន្តែមិនដឹងទេខ្ញុំប្រាប់ឲ្យទៅជួយដែរបើទីលេងនឹងបងខ្ញុំបានសុខយុខ្ញុំមិនដឹងទេពុតមើលណាកាពុតអានាមតឡងអូប្រូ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 យ៉ាមើលមើលហៅទឹកធ្វើឲ្យពេលជុំចឹងយើងនៅហៅទឹកយូរទៀតនៅទីនេះយើងមិនអស់ចិត្តនោះទេនុងមិនមែនទេវតាទេនុងគឺជាមិត្តរបស់ជេងលីងមកស្អីតាឯណាបងស៊ីឯណាបងស៊ីវណ្ដាមើលអពូនអពូននាងជាអ្នកណាយើងមិនចាំទៅមានឈ្មោះរាប់រយអីដោះកងធ្វើបាបគេឆប់សម័យទៅអាចចង្រៃ
ឯងមិនដឹងថាយើងតាមរកឯងយូរប៉ុណ្ណានោះទេទេបំផិនយើងតាមរកឯងឃើញហើយកុំចង់រត់ទៅណាឲ្យសោះខ្ញុំមិនរត់នោះទេឆាប់លែងគាត់ទៅយើងដឹងពីអារម្មណ៍មនុស្សបែបណាជុំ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 គឺជាបងប្រុសគេហើយស្រីអ្នកនៃចិត្តគេគឺជាអូនបងត្រៃគេទោះជាប្រពន្ធខ្ញុំតែពួកយើងឆាប់លែងគ្នាណាបើយើងចង់ធ្វើបាបប្អូនខ្ញុំធ្វើបាបខ្ញុំសិនទៅខ្ញុំខ្ញុំសារជឿគេយើងធ្វើបាបខ្ញុំសិនទៅខ្ញុំពុតក្រាញ់នេះនោះទេអ្នកណាហ៊ានសារជាមួយបិសាចខ្មៅមានតែផ្លូវស្លាប់ទេទទួលទៅហ៎អូយអបិកក៏ព្រោះជាប្រុសលឿនបែបនេះឆាប់ទៅនោះទៅអូបងប្រុសពួកអញអាចយកឈ្នះយើងបានទេហើយមិញអាចកំចាត់អាណាចក្រខ្មៅបានទៅស្ទើរតែមិនជឿនោះទេយើងអាចប្រមូលធម្មពលពីសកលលោកបាននោះយើងមិនថាឯងកំពុងនិយាយស្អីទេបានយើងនឹងវាយជាមួយនឹងពួកអញនៅថ្ងៃនេះចុះនៅលើភ្នំនេះយើងនេះសម្រាប់ទៅ
ធ្វើស្អីណាមើលបងប្អូនយល់ទៅអំពើហិង្សាមិនអាចដោះស្រាយបញ្ហាបានទេវាគ្រាន់តែឈ្នះកម្លាំងរបស់មនុស្សតែប៉ុណ្ណោះឯងប្រាប់តែអាណាចក្រខ្មៅទៅថាពេលនេះវាចប់ហើយទោះបីជាពួកគេចង់វាយជាមួយយើងឬក៏អត់អ្នកទាំងគ្នាខ្ញុំនឹងថាអ្នកទាំងគ្នាកំពុងតែខុសប៉ុន្តែខាងរាជការវិញគេមិនយកទោសអូដំណើរខាងពលលោកនោះទេពលលោកអាចតាមខ្ញុំទៅយានទី16បានល្អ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 ណាស់ល្អល្អល្អណាស់អស្ចារ្យបងប្រុសអាចឆ្លងយើងមិនទៅជាមួយអាយទេអាចចាប់ទៅទៅថាខ្លួនផងអាយ៉ាមិនដែលគិតសោះថាអាចក្លាយទៅជាទេវតាបានមើលហើយអបអូនដាច់កូនចាប់ទៅទៅអាយ៉ាបងប្រុសខ្ញុំឈួតហើយស្រីរបស់ខ្ញុំពេលនេះទៅបាត់ហើយអាយមិនអាចនិយាយបានទេសួរចេញលេងគឺជាស្រីស្អាតវាល្អសម្រាប់ចំពោះការរៀបការនិងប្រុសល្អម្នាក់